ហើយឥឡូវនៅពេលដែលអាមេរិកបង្កក់ប្រសសម្បត្តិហ្នឹងតើតើបានផលអីធ្ងន់អីដល់អង្គការទាំងអស់នោះចម្លើយស្ទើរតែបងប្អូនក្អួតឈាមនៅពេលដែលខ្ញុំឆ្លើយថាវាអត់ទេវាអត់មានទៅប៉ះក្បាលអីអង្គការណាទេនៅពេលដែលដាក់ទណ្ឌកម្មហ្នឹងហើយខ្ញុំនិយាយចឹងបងប្អូនអាចខឹងនឹងខ្ញុំថាចាំបើនិយាយទណ្ឌកម្មអាចបានប្រយោជន៍ចឹងអាមេរិកដាក់ទណ្ឌកម្មអីប៉ុន្តែខ្ញុំនិយាយឲ្យបងប្អូនសប្បាយចិត្តវិញមិនប៉ះក្បាលអង្គការទេនៅក្នុងស្រុកខ្មែរដោយសារទណ្ឌកម្មនេះក៏អត់មានទ្រព្យនៅក្នុងប្រព័ន្ធហិរញ្ញវត្ថុសហរដ្ឋអាមេរិកព្រោះអាការបង្កក់ទ្រព្យសម្បត្តិហ្នឹងគឺបង្កក់ទាល់តែទ្រព្យហ្នឹងវានៅក្នុងលំហូរហិរញ្ញវត្ថុអាមេរិកឬក្រុមហ៊ុនអាមេរិកឬក៏រ៉ូស៊ីដែលមានទ្រព្យហ្នឹងនៅលើទឹកដីអាមេរិកចឹងគេបើបានមកពីក្រុមហ៊ុនហ្នឹងដែលនៅក្នុងបញ្ជីហ្នឹងគឺគេនឹងរឹបអូសហើយក៏ប៉ុន្តែបើបានពីក្រុមហ៊ុនមិននៅក្នុងបញ្ជីហ្នឹងក៏គេអត់រឹបអូសដែរអាមេរិកមិនមែនចេះតែរឹបអូសផ្ដេសផ្ដាស់បានតែចិត្តទេទាល់តែចូលនៅក្នុងបញ្ជីដែលគេដាក់ហ្នឹងទៅទៀតបានរឹបអូសបានអញ្ចឹងច្បាប់ហ្នឹងគឺគេអនុវត្តមានយុត្តិធម៌ក្រិតក្រមរបស់គេដែរមិនមែនចេះតែប៉ាតណាប៉ាតណីទេអញ្ចឹងនៅក្នុងន័យនេះខ្ញុំចង់ជំរាបអញ្ចឹងថាអុកញ៉ាលីយងផាត់និងក្រុមគ្រួសារគាត់និងលបរ៉ូស៊ីនៅប្រទេសកម្ពុជាចាយ100ចំនួនទៀតក៏មិនអស់ដែរព្រោះវាច្រើនសន្ធឹកសន្ធាប់ខ្លាំងណាស់ស្ងើថាយើងមិនអាចនិយាយទៅយកលុយហ្នឹងយកមកក្រាលផ្លូវបានពីកោះកុងរហូតដល់ក្រុងភ្នំពេញហ្នឹងគឺក៏មិនអស់ណាលុយវាច្រើនសន្ធឹកមែនតើណាក៏ប៉ុន្តែសួរតាតាអ្នកណាប៉ះពាល់នៅពេលដែលលឺសូការដាក់តនកម្មជាការពិតទេលោកលីយងផាត់គាត់មានសញ្ជាតិថៃទៅទៀតបងប្អូនសួរខ្ញុំថាចុះបើគាត់មានសញ្ជាតិថៃអញ្ចឹងអាការដែលគាត់ផ្ទេរលុយគាត់ចេញពីខ្មែរទៅថៃតើទៅអាចរឹបអូសបានអីយ៉ាងណានៅពេលដែលឈ្មោះលីយងផាត់ទ្របដែលបានមកពីឈ្មោះលីយងផាត់តកតងនឹងក្រុមហ៊ុនទាំង5ដែលអាមេរិកដាក់តនកម្មគឺចង់មិនចង់ឲ្យទៅចូលក្នុងលំហពាណិជ្ជកម្មហើយវត្ថុរបស់អាមេរិកគឺអាមេរិកនឹងបកកឬក៏ដកហូតបានទាំងអស់ក៏ប៉ុន្តែទ្រព្យដែលគាត់បានពីឈ្មោះសុផាផាដែលជាជនជាតិថៃសញ្ជាតិថៃរបស់គាត់នោះអាចឆ្លងទៅក្នុងប្រព័ន្ធហិរញ្ញវត្ថុថៃបានដោយមិនរងទណ្ឌកម្មទេនៅក្នុងន័យនេះគឺបានន័យថាទណ្ឌកម្មលោកលីយងផាត់ជាខ្មែរដែលរកទ្រព្យនឹងក្រោមឈ្មោះគាត់ក៏ប៉ុន្តែបើគេរកឃើញថាទ្រព្យដែលបានមកដែលនៅក្រោមឈ្មោះសុផាផាដែលជាសញ្ជាតិថៃរបស់លីយងផាត់ចូលទៅក្នុងហិរញ្ញវត្ថុថៃនឹងបានមកពីក្រុមហ៊ុនទាំងអស់នេះដែរនោះគឺយន្តការនៅក្នុងការបង្កក់ទ្រព្យនឹងក៏អាចធ្វើបាននៅក្នុងការដែលលាតសន្ធឹងទៅចាប់យកអូសទ្រព្យរបស់លោកនៅក្នុងរចនាសម្ព័ន្ធហិរញ្ញវត្ថុរបស់ថៃរបស់អាមេរិកដែរប៉ុន្តែបើគាត់ទេលុយនឹងទៅធនាគារថៃដែលមិនមែនជាធនាគារបុតសម្ព័ន្ធរបស់សហរដ្ឋអាមេរិកឬប្រព័ន្ធហិរញ្ញវត្ថុអាមេរិកទេវាផុតពីយុត្តាធិការដែនសមត្ថកិច្ចរបស់អាមេរិកនៅក្នុងការដកហូតហើយគេមិនអាចទៅដកហូតកណនីធនាគាររបស់អ្វីផ្សេងពីប្រព័ន្ធធនាគារអាមេរិកដែលខ្លួនអាចមានសិទ្ធិនៅក្នុងសិទ្ធិអំណាចនៅក្នុងការរឹបអូសបានទេក៏ប៉ុន្តែតើគេរឹបអូសទ្រព្យសម្បត្តិលើអត់មានទ្រព្យសម្បត្តិអីនៅខាងក្រៅរឹបអូសហ្នឹងតើដាក់ទណ្ឌកម្មយ៉ាងម៉េចបានប្រយោជន៍អីរឿងដែលសំខាន់បំផុតហ្នឹងមិនមែនតែទណ្ឌកម្មរឹបអូសទ្រព្យសម្បត្តិហ្នឹងទេរដ្ឋនាគារអាមេរិកបានកំណត់ទៀតថាទណ្ឌកម្មនេះគឺដាក់ផងដែរចំពោះក្រុមហ៊ុនអាមេរិកទាំងឡាយណាដែលរស់ស៊ីជាមួយនឹងលោកលីយងផាត់អញ្ចឹងបានន័យថាបើក្រុមហ៊ុនអាមេរិកឬក៏បុគ្គលដែលជាជនជាតិអាមេរិករស់ស៊ីជាមួយនឹងក្រុមហ៊ុនលីយងផាត់ផ្ដល់សេវាឬក៏ផ្ដល់ផលប្រយោជន៍ឬក៏ភាគហ៊ុនទាំងឡាយណាក៏រងទណ្ឌកម្មនឹងដែរបានន័យថាក្រុមហ៊ុនទាំងអស់ហ្នឹងគឺបើមានអ្នកណាជាជនជាតិអាមេរិកទៅរ៉ូស៊ីក្រុមហ៊ុនអាមេរិកទៅរ៉ូស៊ីត្រូវតែដកខ្លួនឬក៏អាចថាមកដល់ពេលនេះចូលនៅក្នុងបញ្ជីខ្មៅអាចថាពួកគាត់មិនដឹងរឿងឬដកខ្លួនចេញមកវិញប៉ុន្តែចាប់ពីពេលនេះតទៅគឺអ្នកទាំងអស់នោះនឹងរងទណ្ឌកម្មហើយបើសិនជាមិនដកខ្លួនហើយបើសិនជាដឹងរឿងហើយទៅរ៉ូស៊ីជាមួយក្រុមហ៊ុនទាំងអស់នេះគឺនឹងរងទណ្ឌកម្មដូចគ្នាតើទណ្ឌកម្មនេះមានន័យយ៉ាងម៉េចនៅក្នុងឆាកអន្តរជាតិចំពោះប្រទេសកម្ពុជាយើងចាត់ទុកថាលោកលីយងផាត់នៅតែជន់ស្រុកខ្មែរផ្អៀងលោកលីយងផាត់នឹងនៅតែជាមនុស្សស្អាតស្អំគ្មានកំហុសអ្វីទាំងអស់ព្រោះយើងដឹងហើយសាររបស់គណៈបព្វជិជនកម្ពុជាចេញមកការពារលោកលីយងផាត់ជាមនុស្សស្អាតស្អំមនុស្សជួយជាតិមនុស្សស្នេហាជាតិយ៉ាងផូរផង់ដល់ប្រជាចង់มันមានខុសអីទាំងអស់ប៉ុន្តែខ្ញុំអត់ឆ្ងល់ទេនេះក៏ជាការបង្ហាញឲ្យឃើញអំពីប្រព័ន្ធតុលាការជាតិយើងដែរយើងមើលក្រុមហ៊ុនមួយដែលរំលោភបំពានប្រជាពលរដ្ឋដូចជាបញ្ហារឿងជួញដូរមនុស្សបញ្ហារំលោភសិទ្ធិមនុស្សបញ្ហាបន្លំបែងអនឡាញដែលធ្វើទុកបុកម្នេញបង្ខាំងមនុស្សអីខុសច្បាប់លក្ខណៈលក្ខហ្នឹងគ្មានក្រុមហ៊ុនគ្មានតុលាការនៅប្រទេសកម្ពុជាឯណារកឃើញសូម្បីតែចំណុចតូចមួយប៉ុនសរសៃសោះអញ្ចឹងបានន័យថាតុលាការរបស់ជាតិយើងនេះគឺវា
ខ្ញុំមិនដឹងថាគាត់ពាក់វ៉ែនតាអីទេតែខ្ញុំជឿថាមិនមែនមន្ត្រីតុលាការទាំងអស់នោះគ្មានឧត្តមគតិមនសិការស្នេហាជាតិនិងរឿងយុត្តិធម៌ខ្ញុំជឿថាពួកគាត់អាចមាននៅក្នុងកម្រិតណាមួយក៏ប៉ុន្តែរស់នៅក្នុងឥទ្ធិពលនៃការគ្រប់គ្រងរដ្ឋដែលមិនអាចរើបានដូចនៅសម័យខ្មែរក្រហមនិងកូរ៉េខាងជើងអញ្ចឹងណាគឺយើងរើយើងស្លាប់ដូច្នេះនាំគ្នាធ្វើកិច្ចការនៅក្នុងប្រព័ន្ធតុលាការដែលទៅរយុត្តិធម៌ហ្នឹងគឺយើងនាំគ្នាទៅប្រថាប់ត្រាជួយធ្វើឲ្យអំពើអយុត្តិធម៌ហ្នឹងកាន់តែរីករាលដាលទេប៉ុន្តែអស់លោកប្រហែលជាគ្មានជំរឿអីផ្សេងក្រៅពីហ្នឹងទេព្រោះមិនដឹងថាទៅរត់ទទួលទានអីផ្សេងបានពីហ្នឹងចេះតែនាំគ្នាជួយហែហោមដើម្បីធ្វើឲ្យជនក្រិតហ្នឹងចេះតែនៅអាចប្រព្រឹត្តបានហើយបិទបាំងគ្នាអញ្ចឹងធ្វើមិនខ្មិចប្រព័ន្ធដឹកនាំរដ្ឋវិញអញ្ចឹងហើយយើងសួរថាប្រព័ន្ធដឹកនាំរដ្ឋវិញអញ្ចឹងអ្នកណាដឹកនាំឲ្យប្រសើរជាងហ្នឹងបងប្អូនសួរច្រើនណាស់ថាអើយមន្ត្រីគណៈបកប្រឆាំងអីហ្នឹងគេអួតគេថាអាចទៅធ្វើអីកែប្រែប្រព័ន្ធដឹកនាំរដ្ឋហ្នឹងបានឲ្យប្រសើរគេកែតាគេដូរពីលោកហ៊ុនសែនមកកូនលោកហ៊ុនសែនណាឥឡូវឃើញអីប្រសើរផងតើគណៈបកទៅកាន់អំណាចណាគណៈបកប្រឆាំងហ្នឹងគ្រាន់បើប៉ុណ្ណាបើគេនៅឯណាគេជាមនុស្សរបស់គេហ្នឹងឃើញកែអីឡើងផងក៏ប៉ុន្តែយើងត្រូវចាំថាឡានណាអាចមានរឿងថាឡានដែលវាចាស់វាខូចអស់ហើយយើងចាប់ផ្ដើមដូរតកង់ណាតកង់ប៉ាកែប៉ុណ្ណាក្មេងប៉ុណ្ណាស្វាហាប់ប៉ុណ្ណាក៏ដោយឡានហ្នឹងក៏អត់ទៅមុខទេវាខូចអញ្ចឹងអ្វីដែលអាចដូរឲ្យឡានហ្នឹងទៅមុខបានគឺដូរម៉ាស៊ីនដូរតួឬក៏ដូរឡានហ្នឹងតែម្ដងតកង់ហ្នឹងជាការពិតត្រូវតែដូរឲ្យព្រោះវានៅដដែលយូរពេកហើយតែដល់ពេលដូរឡានថ្មីអីថ្មីម៉ាស៊ីនថ្មីជាមួយតកង់ថ្មីខ្ញុំជឿថាវាមិនកខេកខៈខេរខៈអីដូចឡានចាស់តកង់ចាស់ដែរមិនអញ្ចឹងហើយបើតកង់ចាស់នៅក្នុងក្រុមដដែលហ្នឹងគឺហ្សែនដដែល generic ដដែលហ្នឹងវាអត់មានអីផ្លាស់ប្ដូរទេអញ្ចឹងបងប្អូនខាងគណៈបកប្រឆាំងហ្នឹងថានៅតែប្រកាន់គោលចំហថាបើដូរបែបហ្នឹងគឺមានការផ្លាស់ប្ដូរហើយសប្ដាហ៍ថ្ងៃប្រព័ន្ធដឹកនាំរដ្ឋយើងហ្នឹងគឺវាជាប្រព័ន្ធដឹកនាំរដ្ឋបែបគ្រួសារនិយមបែបនេះយើងអត់មានថ្ងៃដែលនឹងប្រសើរជាងហ្នឹងទេហើយខ្ញុំនិយាយនេះមិនមែនបានន័យថាអូឲ្យបងប្អូនក្រោកតវ៉ាធ្វើបដិវត្តពណ៌អីទេខ្ញុំជឿថាអារឿងក្រោកតវ៉ានឹងផ្លូវការចង់បានផ្លាស់ប្ដូរការដឹកនាំរដ្ឋនឹងគឺវាចេញមកឯងទេព្រោះដោយសារតែមានការជិះជាន់គៀបសង្កត់នឹងវានឹងកាត់ឡើងឯងមិនបាច់ពីមីវទេហើយរដ្ឋាភិបាលខ្លួនឯងក៏ដឹងដែរថាសប្ដាហ៍នេះគឺប្រជាប្រដ្ឋឬគុនជុំទឹះក្នុងដីសាអីដីសាគាត់ធ្វើមិនត្រូវបើធ្វើត្រូវគ្មាននរណាគេរិះគន់ទេនរណាមិនស្រឡាញ់ជាតិឧទាហរណ៍ដូចអីថ្ងៃមុនឃើញគេនិយាយថាវិស័យទេសចរយើងវាដំក្បាលចុះទាបពេកប្រៀបធៀបទៅប្រទេសជិតខាងយើងនឹងស្ទើរតែសូន្យអញ្ចឹងមានកម្មវិធីព្រឹត្តិការណ៍យកឡានថ្លៃថ្លៃអីនឹងយកមកសម្ញែងនៅមុខអង្គរវត្តអីឬក៏តាមទីជនបទឬតាមទីប្រជុំជនអីហ្នឹងដើម្បីអីតាក់ទាញភ្ញៀវទេសចរអន្តរជាតិឲ្យឃើញថាបានផ្សព្វផ្សាយប៉ុន្តែមានបងប្អូនច្រើនណាស់ទោមនិញនឹងថាំងនឹងផ្សព្វផ្សាយយកឡានថ្លៃអីភ្ញៀវទេសចរឯណាគេទៅឈឺត្រអាលត្រេកត្រអាលនឹងឡានថ្លៃនៅអង្គរហ្នឹងវាអត់មានអ្នកមានណាគេត្រេកត្រអាលអញ្ចឹងទេគេចង់ទៅលេងអង្គរដោយសារអីវាជាកន្លែងស្ងប់ស្ងាត់មិនមែនកន្លែងប្រឆេះម៉ាស៊ីនឡានព្រោះអាហ្នឹងវាជារឿងផ្ទុយគ្នាស្រឡះនៃអង្គរវត្តដែលជាបុរាណដ្ឋានណាហើយនឹងបច្ចេកវិទ្យាទំនើបថ្មីនៃឡានសំលេងខ្ទរខ្ទាពេញមេឃអីហ្នឹងវាអត់មែនជាកន្លែងស្ងប់ស្ងាត់ដើម្បីឲ្យត្រូវគ្នានឹងប្រាសាទបុរាណដ៏ស្ងប់ស្ងាត់សគុតសគុំនិងស្រស់ប្រព្រងរបស់យើងទេតាមពិតអង្គរវាមានតម្លៃមិនបាច់ផ្សាយផងឲ្យតែយើងធ្វើឲ្យប្រព័ន្ធដឹកនាំរដ្ឋយើងល្អភ្ញៀវទេសចរគេមានអារម្មណ៍សុវត្ថិភាពគេមិនខ្វល់រឿងជួញដូរមនុស្សគេមិនខ្វល់រឿងលបែងអនឡាញគេមិនខ្វល់ក្រុមហ៊ុនទុច្ចរិតគេមិនខ្វល់រឿងអុកញ៉ាទុច្ចរិតគេមិនខ្វល់ការរំលោភបំពានសិទ្ធិមនុស្សគេមិនខ្វល់ការចាប់ប្រជាពលរដ្ឋដាក់គុកគ្មានយុត្តិធម៌គេមិនខ្វល់ការប្រទេសផ្ដាស់អីសពបែបយ៉ាងអំពើពុករលួយគេមកសប្បាយចិត្តឯងប៉ុន្តែអាទាំងអស់ហ្នឹងវានៅក្នុងដួងចិត្តរបស់គេយើងផ្សាយយ៉ាងម៉េចក៏តែគេមិនមកយើងតើដែរវាគ្រាន់តែផ្សាយដើម្បីលួងចិត្តប្រជាពលរដ្ឋថារដ្ឋាភិបាលបានប្រឹងប្រែងដែរតែធ្វើម៉េចបើគេមកតែហ្នឹងមិនអាចជាការប្រឹងប្រែងវាជាចំណែកមួយប៉ុន្តែវាមិនត្រូវទេយើងអេះអត់ត្រូវល្មោះទេការផ្សព្វផ្សាយវប្បធម៌ភូផង់របស់ខ្មែរស្ទឹងថាយើងមិនបាច់ផ្សព្វផ្សាយទេយើងធ្វើឲ្យតែខ្មែរយើងមូលមាត់គ្នានាំគ្នាស្រឡាញ់គ្នាកំបាច់បាក់ផ្ទៃក្នុងជាតិយើងមនុស្សនៅក្រៅប្រទេសនឹងនាំគ្នាអួតសរសើរពីជាតិយើងខ្វះទេបាក់ទំនប់មនុស្សទៅលេងទាំងខ្មែរខ្លួនឯងឥឡូវខ្មែរប្រមាណនៅស្រុកក្រៅដែលចង់ទៅលេងស្រុកខ្មែរគេតវ៉ាអីទីងទួយនឹងលៀបពណ៌គេថាពួកអាប្រឆាំងផ្កាប់មុខគ្នាមិនហ៊ានទៅលេងស្រុកខ្មែរដោយសារអីយើងរោរឿងគេតាំងតែពីនៅស្រុកខ្មែររហូតដល់
ពមានគេចាប់ចងគេហើយតើបងប្អូនស្ដាប់មកហ្នឹងគឺណាចាំចាប់ពេលរអស់ពីគ្រួសារហ៊ុនសែនចាំទៅលេងស្រុកខ្មែរអញ្ចឹងសុំមិនតែខ្មែរគ្នាឯងហ្នឹងក៏មានគំនិតអញ្ចឹងផងហើយចុះទៅមកពួកបរទេសដូច្នេះអស់លោកគួរតែភ្ញាក់រលឹកអំពីរឿងហ្នឹងហើយរឿងតនកម្មនេះខ្ញុំបន្តបន្តិចទៀតពេលដែលអស់លោកថាអូមិនឈឺក្បាលហាលថ្ងៃដល់អង្គញាជាការពិតហើយអស់លោកណាតាំងមានចាំឯងកាលពីប្រហែលឆ្នាំមុនគេដាក់តនកម្មទ្រីភាពអង្គញាទ្រីភាពដែររឿងកັບបំផ្លាញព្រៃឈើយ៉ាងរង្គាលហើយក៏ជាអ្នកដែលផ្គត់ផ្គង់សម្បើមដល់គណៈបកប្រជាជនកម្ពុជានឹងដែរអាមេរិកគេផ្ដន់ទាទោសវាដាក់ក្នុងបញ្ជីខ្មៅហ៎មានអុកញ៉ានឹងធំធំនឹងមានព្រីភាពមានទាំងមន្ត្រីឧត្តមសេនីយ៍មានគុណគីមមានឈ្មោះអុកញ៉ាច្រើនផ្សេងទៀតនៅក្នុងបញ្ជីស្បែកឆ្កែបញ្ជីខ្មៅរបស់គេគាត់គេមិនទាន់ដល់ពេលទេនៅមានទៀតក្នុងនោះក៏មានទាំងឈ្មោះលោកម៉ុងរទ្ធីមាននឹងអុកញ៉ាមានលោកមីងខិនក្រុមហ៊ុនសុខាគូដែលតកតោរឿងរំលោភដីធ្លីប្រជាពលរដ្ឋនៅតំបន់បឹងកក់ឯហ្នឹងហើយនឹងឧត្តមសេនីយ៍12 13អ្នកទៀតនៅក្នុងបញ្ជីហ្នឹងគឺទៅបានម្នាក់2អ្នកដូច្នេះវានៅមានតទៅទៀតវាអត់មានចប់ទេដោយសារអីអំពើអូក្រិដ្ឋហ្នឹងវានៅតែកើតឡើងចឹងថារដ្ឋអាមេរិកនៅតែបន្តឃ្លាំមើលនឹងតទៅទៀតឥឡូវនិយាយពីតនកម្មពេលដែលអត់ត្រូវអង្គញានៅស្រុកខ្មែរតើវាមានផលប៉ះពាល់អីដែរជាឆាអន្តរជាតិតកតោនឹងមុខមាត់ជាតិរបស់យើង